ាសូមស្វាគមន៍មកកានវគ្គទី2នៅក្នុងកម្មវិធីនិយាយដើមបរោះអរគុណអ្នកឧបត្ថម្ភរបស់យើងចាក៏សូមអរគុណដល់បាកាបាកាបើសិនជាលោកអ្នកមានបញ្ហាស្រវឹងចង់ឲ្យស្វាងស្រវឹងសូមពិសារបាកាឬក៏បងប្អូនដែលកំពុងទៅសិក្សាចាមានអារម្មណ៍ថានឿយហត់ឬក៏ stress នោះចាសូមកុំភ្លេចពិសារបាកាបាកាលើប្រភេទជាបើកម្លាំងគឺសូមអរគុណទៅដល់វីតាមីនចិញ្ចឹមស្បែកក្លូវីតាមីនចិញ្ចឹមស្បែកក្លូធ្វើឲ្យស្បែកសម៉ត់រលោងនិងក្មេងជាងវ័យក៏សូមអរគុណដល់ចាវីតាវ៉ៃវីតាវ៉ៃគឺជាប្រភេទសេរ៉ូមលាបទៅលើផ្ទៃមុខជួយឲ្យសក្មេងជាងវ័យចាពីសតុបខាងក្នុងចាអរគុណច្រើនហើយអ្នកនិយាយរឿងប្រុសស្អាតនេះមិញឥឡូវតឡងលើនឹងសម្រាប់ខ្ញុំសម័យធម្មតាសបើបើសិនជាគួរអនាគតបងណាហេបើសិនជាមានស្នេហាឥឡូវនៅកំមមេចង់បានរឿងបែបហ្នឹងអញ្ចឹងចាតែមុខសុំឲ្យស្អាតអូសុំស្អាតមិនអញ្ចឹងអូតែបានធ្វើមកសម័យឯណាចាតែបានមិនទាន់ក៏យកដែរខូចហើយមកមកមិនមកធ្វើអីណាសុបាយចិត្តខ្លាំងម្ល៉េះអឺតាមដែលធ្លាប់ដឹងគឺកម្មវិធីហ្នឹងគឺនិយាយដើមប្រុសខ្ញុំអូនិយាយដើមប្រុសអញ្ចឹងហ្មងបូរ៉ាតែឥឡូវធៀមខ្លួនឲ្យគេឲ្យគេបាញ់បោះនៅធៀមឲ្យគេច្រាមទៅសាច់ជ្រូកនៅធៀមហើយចាអូខេណោចាចាមិនដែរសានីទៅពេលអារម្មណ៍ទៅប្រកួតនៅប្រទេសគេមានអារម្មណ៍ថាភ័យទេពេលហ្នឹងមានអារម្មណ៍ថាភ័យផងរំភើបផងព្រោះវាជាការប្រកួតលើកទី1ព្រោះខ្ញុំមិនដែរចូលរួមប្រកួតកម្មវិធីក្នុងស្រុកពីមុនមកផងចាហើយនៅពេលហ្នឹងគេប្រកាសលទ្ធផលគឺសានីជាប់លេខ5អញ្ចឹងហ៎បាទចាមានអារម្មណ៍រំភើបឬក៏មានអារម្មណ៍ថាអន់ចិត្តដែរឬក៏មិនចារំភើបបងរំភើបព្រោះអត់ស្មានថាយើងអាចដល់ដំណាក់កាលហ្នឹងបានចាលេខ5នៅក្នុងចំណោមទូគ្រប់ប្រទេសទូទាំងពិភពលោកគឺពិតជាមិនធម្មតាទេបងចាចាហើយពេលហ្នឹងគេអាចបន្ទប់ប្អូនឲ្យទៅលើអីដែរទៅលើចរិយាសម្បត្តិយើងចរិយាសម្បត្តិហើយហ្នឹងការគ្រប់ពេលវេលាការគ្រប់ពេលវេលាជីវធម៌សុជីវធម៌ហើយនឹងសកម្មភាពពេលយើងចុះសកម្មភាពជាមួយក្រុមការងារទាំងអស់ទាំងអស់មានប្រមាណប្រទេសដែរមានជាង20ប្រទេសចាប្រទេសកម្ពុជាសម្លៀកបំពាក់ចាប់អារម្មណ៍ជាងគេមែនទេពេលហ្នឹងត្រង់សម្លៀកបំពាក់ក្នុងគ្រឿងអីដែរប្របាទជ័យប្រមាណទី7បាទអូយលំភួយសបល់ហ្មងណាទីកែបហ្មងមែនតាលយណាហើយចង់ឃើញមែនតាពាក់អាវធំហ្នឹងពិបាកអើយបាទបើឃើញរូបខាងពេលហ្នឹងណាអូយ idol idol Cambodia Cambodia ជួយឈីទៅលើកទងជួយទៅលើកទងជាតិហ្មងណាចាចាហើយពេលហ្នឹងសានីទៅពេលទៅប្រកួតហ្នឹងនៅក្នុងឆ្នាំណាដែរអូននៅដើមឆ្នាំ2018 2018ទៅថ្មីថ្មីហ្នឹងដែរអូចាចុះពេលដែលយើងប្រកួតចាប់ហើយមានកម្រងថាទៅប្រកួតកម្មវិធីអេផ្សេងផ្សេងនៅប្រទេសក្រៅណាទៀតអត់អត់តាន់កម្រងណាព្រោះឥឡូវរវល់រៀនដែរបងរវល់រៀននៅរៀនឯណោះមានអីប្រមាណអីគេណាក់ប្រមាណ baby ឆ្នាំទី2បងអូឆ្នាំទី2ឯងហើយឆ្នាំទី2កំពុង1ម៉ែត្រប្រមាណឥឡូវនេះ1ម៉ែត្រ83ឆ្នាំទី2 1ម៉ែត្រ83ដល់ឆ្នាំទី4ឆ្នាំទី100ទៅ1ម៉ែត្រ8ប្រមាណទៅលោកអូយបងចាអរគុណចានឥឡូវគេថាថ្ងៃនេះគេថាប្រធានបទកម្មវិធីដើមរបស់ថ្ងៃនេះគឺយើងសង្កើផ្ដោតទៅលើសង្គមចាផ្ដោតទៅលើសង្គមផ្ដោតទៅលើយុវវ័យដែលយើងចង់សំដៅទៅលើយុវវ័យនិងការគិតបច្ចុប្បន្នចាគឺត្រូវជាមួយនឹង idol របស់យើងចាដែលគាត់គឺជាយុវវ័យចាសម្រាប់បងអូនសានីបងអូនយល់យ៉ាងម៉េចដែរចំពោះបងអូនដែលស្ថិតនៅក្នុងវ័យយុវវ័យនេះពេលបច្ចុប្បន្នមិនថាខ្លួនបងអូនឬក៏យុវវ័យទូទៅចាសម្រាប់យុវវ័យគឺការសិក្សាគឺសំខាន់សម្រាប់យុវវ័យព្រោះដោយសារការសិក្សាទើបតម្រង់ទិសជើងឲ្យយើងធ្វើអ្វីដែលត្រូវធ្វើឲ្យដែលមិនប៉ះពាល់ដល់សង្គមធ្វើជាគំរូដល់អ្នកដទៃអូអាធ្វើត្រូវហ្នឹងធ្វើមិនទៅធ្វើអត់ខុសបងចាអាធ្វើអត់ចាញ់ធ្វើអត់ចូលហ្នឹងមិនវិញអូអាហ្នឹងចាំប្រាប់ពីក្រោយអាហ្នឹងធ្វើអត់ចាញ់ធ្វើអត់ចូលមកថាយើងគិតអីក៏អត់កើតដែរចាដូចថាពេលហ្នឹងយើង stress ខ្លាំងថាម្ដងចម្រើសដើរផ្លូវណាដើរទៅតាមមិត្តភ័ក្ដិតាមសង្សារឬក៏តាមក្រុមគ្រួសារណែកញ្ញាមានសង្សារនៅនៅផងបងនៅទេជឿអត់បងស្អីជឿអោចនាងឆាអាយខ្ញុំមិនជឿទេព័ត៌មានជ័យជួយសម័យនេះកុំលាក់អីសោះគាត់តែបើក Facebook ពុបឃើញហ្មងចាមានព័ត៌មានថាអូនប្រឡងហើយភ្លាមស្រាប់តែមានស្នេហាភ្លាមហ្នឹងមិនគេ sponsor អត់មានទេបងអត់មានមិនប្រកាសអត់ប្រកាសកម្មវិធីហៅមកណាហើយហៅមកនិយាយទល់មុខហ្មងមែនហ្មងមែនខ្ញុំអត់មានផងអត់ចាតើឥឡូវយើងហាងមកកំអុយមនុស្សយើងពេលខ្លះមែនតាតើតាមតាន់ជន់កែងហ្មងតែអញ្ចឹងនៅប្រកែកទេអញ្ចឹងរហូតចាំមកទស្សនិកជនយើងចង់ដឹងថាតើព័ត៌មានដែលលេចលឺថាបងអូនសាននីនេះប្រឡងហើយភ្លាមស្រាប់តែមានស្នេហាផ្លែតហើយជាស្រីស្អាតស្រីក្មេងចាយើងចង់ដឹងថាតើជាការពិតឬមើលក៏អត់ចាជា model ទៀតជា model ទៀតចាមកឥឡូវហើយ
មកលើហើយចាអញ្ចឹងលើកម្មវិធីនិយាយដល់បរិសុំស្វាគមន៍តារាកិត្តិយសមួយដងទៀតសុំចេញចាសុំចេញចាចាជាសួរអូនជម្រាបសួរឃើញខ្ញុំខ្ញុំកាលខ្ញុំមានសង្សារឡើងស្អាតហើយលាក់ទៀតណាតាមប៉ុតតាមប៉ុតតែមនុស្សប្រុសហ្នឹងមានសង្សារស្អាតណាគួរតែមានហៅថាមោទនភាពទៅមែនទេចាចាតែអាក្រក់ទុកម្លាយសិនតាមប៉ុតមនុស្សប្រុសខូចមានហើយមិនប្រាប់ថាមានទេចង់បានមួយទៀត single រហូត single រហូតចង់ freelance មែនហើយមិនធ្វើអត់ស្គាល់គ្នាមែនបងគេកំពុងសំដែងធ្វើអត់ស្គាល់គ្នានេះសង្ស័យអូយបងស្គាល់មែនមែនទេគេពេលធ្វើថប់ឡាគេខ្សឹបគ្នាហើយហីអូនទៅពេលមកសំភារថ្ងៃហ្នឹងគេថាគេមានយឺនគេកំពុងធ្វើស្គាល់គ្នាអូនណាគេស្រីហ្នឹងហើយស្រីមកហើយសំខាន់ឲ្យសួរសួរឈ្មោះអូនសានអូនឈ្មោះអីដែរចានឈ្មោះតៃបងតៃតែប៉ុន្មានឆ្នាំហ្នឹង21ឆ្នាំ21ឆ្នាំអូចាហើយធ្វើមិនមួយសាននេះធ្វើសង្ស័យអូឃើញទេខាងផ្សេងគេសារភាពហីណាអូបានជន់រងគ្រោះនេះជន់រងគ្រោះមិនខ្មិចឥឡូវយើងទទួលយកការប៉ិតទៅព្រេនារីហ្នឹងហើយមកឥឡូវអូននិយាយធំមើលតាប៉ិតស្គាល់គ្នាមែនអត់ឬក៏គាត់តែការប្រាប់ចាអន់គាត់ទេអត់ស្គាល់អត់ស្គាល់មែនអត់អត់ស្គាល់ទេណាគ្នាឡើងកន្លោះហ្មងអូយកន្លោះទៀតចាអញ្ចឹងអូនមិនអូនឈ្មោះគេមិនភ្លេចឈ្មោះតៃឈ្មោះអូនតៃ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 គេសុំតោណែមិនតៃវាយមកលុយណែមិនតៃវាយមកលុយហេចាអូនតៃហាជីវការងារមិនដែរមិនយ៉ាពេលនេះខនបានដែរបងចាំបានបាច់ច្រើនហើយហើយសម្រស់ស្អាតណាឃើញទេចាំមកថាយុវវ័យខ្មែរយើងឥឡូវមិនថាបរិសុទ្ធស្ត្រីភេទទី3ទេគឺថាគ្រប់ស្រទាប់ទាំងអស់គឺថាគេចេះមានការអាប់ដេតចាស្អាតគេថាម្នាក់ប្រទេសនេះហ៎ប្រទេសនោះហ៎សុទ្ធតែយុវវ័យស្អាតទាំងអស់យុវចាស់ស្អាតទាំងអស់តែប្រជាជនកម្ពុជាយើងក៏ស្អាតច្រើនដែរចាត្រឹមត្រូវបងអញ្ចឹងបានហាសម្រាប់សម្រួលទៅពីអ្នកបងអូនគឺអត់មានត្រូវអីនឹងគ្នាទេហើយដែរស្គាល់គ្នាទៀតសិនតែស្គាល់កម្មវិធីនឹងទេកញ្ញើងចាប់បញ្ជូលគ្នានេះចាប់បញ្ជូលគ្នាហើយតែពេលហ្នឹងឲ្យគេលួចតាក់តងគ្នាខៃវ៉េតហើយចាប់ពីណែតាប៊ីយោ Facebook គ្នាឯណាចានិយាយលេងទេឥឡូវយើងចូលមកដល់ប្រធានបទយើងគឺថាថ្ងៃនេះចង់និយាយពីយុវវ័យចានឹងសង្គមទូទៅចាចាឥឡូវចង់សួរថាចង់សួរអូនតៃមុនសិនថាតាអូនគិតថាសង្គមខ្មែរយើងឥឡូវយុវវ័យយើងធ្វើអ្វីខ្លះថាសង្គមឬក៏ដូចសម័យមុនខុសគ្នាយ៉ាងម៉េចដែរអូនដូចថាឥឡូវដូចថាឥឡូវអូនតាបងដឹងថាអូនជាស្រីស្អាតអញ្ចឹងហើយបងក៏ដូចគ្នាដែរគឺថាធម្មតាយើងកើតមកយើងអត់ដឹងថាខ្លួនយើងនៅយកជំនឿមួយណាឯមែនទេហើយមិនដឹងថាដើរផ្លូវណាផ្លូវខុសឬក៏ផ្លូវត្រូវយើងចាប់ដើមដំបូងយើងធំហើយយើងមានមិត្តភ័ក្តិអញ្ចឹងមិត្តភ័ក្តិខ្លះនាំឲ្យយើងដើរផ្លូវខុសអញ្ចឹងហ៎ហើយមិត្តភ័ក្តិថាហោដើរផ្លូវនេះទៅល្អផ្លូវនេះល្អប៉ុន្តែយើងចម្រាច់យកជីវិតរបស់យើងអូនគិតថាចឹងត្រឹមត្រូវទេត្រឹមត្រូវបងប្អូនអីជីវិតរបស់យើងយើងត្រូវកំណត់ខ្លួនឯងអត់ត្រូវពឹងរមត់គេយើងចង់បានអីយើងត្រូវធ្វើនឹងចាយើងស្លាញ់អីត្រូវធ្វើតាមចិត្តបើយើងឡែងតែគិតពីគេនៅចិត្តខាងយើងឬអ្នកមួយចំនួនតូចនៅជុំវិញយើងគេគិតចេះគឺយើងកំធ្វើកម្មគេយើងត្រូវធ្វើអ្វីដែលខ្លួនឯងស្រឡាញ់ចាព្រោះតែគេថាអញ្ចឹងឥឡូវយុវវ័យយើងឥឡូវចូលចិត្តខ្សែភ្លើងញៀនឬក៏ដើរផ្លូវខុសអញ្ចឹងបើសិនមានមិត្តភ័ក្តិណាខ្លះឬសង្គមមួយដែលថានាំទៅចូលបប្រតិបត្តិហ្នឹងតើយើងអាចនឹងសម្រាប់ចិត្តដើរផ្លូវហ្នឹងហីអត់ទេបងមូលហេតុអីដែរពួកអីមិនមែនចំណងចំណុចចិត្តរបស់ខ្ញុំវាអាចធ្វើទៅវាយ៉ាងម៉េចវាអាចធ្វើអនាគតខ្លួនឯងហើយនឹងឪពុកម្ដាយយើងអញ្ចឹងបងចាការខែគាត់ពិបាកចិត្តបើអីអញ្ចឹងចាអាចនឹងចូលព្រៃសអញ្ចឹងចាឥឡូវសម្រាប់ខាងតារាកិត្តិយសខាងប្រុសស្អាតវិញមិនដែរសម្រាប់យុវវ័យសម័យនេះគឺខ្ញុំគិតថាយើងត្រូវធ្វើជាគំរូដល់ព្រោះយើងគឺជាតាពាំងស្នងរស្មីអញ្ចឹងយើងត្រូវធ្វើជាគំរូតាស្ដីគឺស្នងតាពាំងហ្នឹងណាបងឥឡូវតាពាំងហ្នឹងអសិញអ្នកណាកាត់មួយណាកាត់មុនអសិញចាំតាពាំងតាពាំងចាំអសិញចាំអសិញមួយថ្ងៃបងមានតាពាំងអសិញអសិញតាពាំងចានិយាយបន្តទៀតចាយើងគឺជាគំរូដល់បកគោលចំនួនក្រោយអញ្ចឹងយើងត្រូវធ្វើខ្លួនឲ្យល្អដើម្បីសម្រាប់សង្គមហើយនោះជាសសរទ្រូងនៃគ្រួសារចុះបើសិនជាតាប៉ុតយើងដឹងហើយថាយើងគឺជាយុវវ័យយើងគឺជាសសរទ្រូងប៉ុន្តែពេលខ្លះការអស់ទាញចាកោយើងខ្លួនមួយប៉ុន្តែការអស់ទាញវាមានច្រើននៅជុំវិញខ្លួនយើងយើងគិតថាតើយើងនឹងអាចធ្លាក់ចូលតាមការអស់ទាញរបស់មិត្តភ័ក្តិមិនដូចគេថារាប់អានបណ្ឌិតរាប់អានចោលអញ្ចឹងណាចាខ្ញុំជឿជាក់ថាលើកត្តាខ្លួនឯងច្រើនជាងអត់សំខាន់លើខ្លួនឯងអត់សំខាន់លើគេអស់ទីសំខាន់លើគោលការណ៍នៃការគិតរបស់យើងចាគេសម្រាប់អូនមិនដែរហេតុអីក៏សម្រាប់ចិត្តថាយើងដើរផ្លូវមួយដែលយើងស្រឡាញ់ពេញចិត្តអីមានគេអស់ទីដែរអត់ទេគេថាអញ្ចឹងធម្មតាស្រីស្អាតសម័យឥឡូវគេថាយើងមើលអត់ឃើញថាជាបរិសុទ្ធស្ត្រីឬភេទទី3ទេប៉ុន្តែគេថាអូអ្នកភេទទី3មកពីគេអស់ទីមកពីមិត្តភក្តិចង់ធ្វើតាមគេអញ្ចឹងទស្សនៈអស់ហ្នឹង
អូនសុំបន្ថែមទៅមើលមិនដែរអីខ្ញុំមានបងឯងជីអាយដល់ខ្ញុំតែមួយគូអូយចាំមិនថ្ងៃនេះអស់ទីចាំមិនថាបងពុកពីរនេះអស់ទីអស់ទីឲ្យអស់ទីឥឡូវអស់ទីសំខាន់អស់ទីឥឡូវបងនិយាយត្រង់ណាណាបងជារៀមច្បងចាំមិនថាអស់ទីទី1ចង់ធ្វើឲ្យស្អាតមែនទេចង់ស្អាតអេទី2ជាគំរូមួយមិនដែរអូនពេលមុនបងនិយាយត្រង់ទៅត្រង់មកបងពេលខ្ញុំនៅទូចហ្នឹងខ្ញុំឃើញខ្ញុំរៀនអញ្ចឹងខ្ញុំឃើញបងឯងអញ្ចឹងគាត់ថាជោគជ័យនិយាយទៅស្អាតហើយទៅសង្គមសង្គមទទួលស្គាល់ថាសង្គមខ្មែរយើងនៅតែរើអើអញ្ចឹងចាអត់បើកទូលំទូលាយរឿងអញ្ចឹងទេប៉ុន្តែខ្ញុំនៅតែជំនះអញ្ចឹងព្រោះឃើញមានបងឯងអញ្ចឹងអាយដលអញ្ចឹងតាំងពីតូចអញ្ចឹងតែថាអើធ្វើដូចគាត់បានចាចាប៉ុណ្ណឹងមែនណាអូយបងខ្ញុំមើលមកផ្លែតមិញនេះខ្ញុំស្មានតើស្រីតាចាអូនគឺជាភេទទី3ប៉ុន្តែភេទទី3មួយដែលគាត់មានអាជីពនឹងការងារច្បាស់លាស់ហើយគាត់ថាដើរទៅមេគីមួយល្អហើយមិនមានភ័យអស់ទីទេអូគាត់ស្អាតមែនតើមានអាជីពជាអីដែរអូន salon ចាំបើសង្កេតត្រូវការបងអូនដើរម៉ូតជាលក្ខណៈឈុតពេជ្រអីទៅហ៎ទៅចាំបើខាងប្រហុសស្អាតវិញមិនដែរត្រូវការឈុតខោលីអូអីហ៎បើមកទៀតអីដើរហ៎អឺចាំមើលសិនមកសង្កេតទីសិនតាមខ្ញុំបាក់កុំហ៊ុនលីអូហើយគាត់ដើរម៉ូតបាក់ស្អែកនឹងហ្មងហ៎បងចាចាំបានយើងចូលមកកម្មវិធីរបស់យើងវិញឃើញថាសង្គមសម័យឥឡូវឃើញយុវវ័យភាគច្រើនមានការអូសទាញតាមមិត្តភ័ក្តិឬជាពេលខ្លះអាចឈានទៅដល់ការសេពគ្រឿងញៀនឬក៏រត់ចាក់ចេញពីផ្ទះអីអញ្ចឹងទៅចាដោយសារតែគាត់ពេលខ្លះក៏រត់ទៅជាមួយមិត្តភ័ក្តិពេលខ្លះគាត់អាចនឹងទៅជាមួយអ្នកណាម្នាក់ក៏យល់ដឹងដែរចាចាជាគ្រួសាររបស់គាត់ជាសង្សារជាហនីគាត់អញ្ចឹងទៅចាចុះបើសិនជាទៅលើបងអូនទាំងពីរវិញតើបងអូនអាចនឹងកថាចាក់ចោលផ្ទះសំបានចាក់ចោលឪពុកម្ដាយគ្រួសារហើយទៅជាមួយមិត្តភ័ក្តិដែលបាត់ដំណឹងសូនអញ្ចឹងដែរឬក៏មិនចាសម្រាប់ខ្ញុំគឺទៅរួចព្រោះខ្ញុំជាបរិសុទ្ធអញ្ចឹងខ្ញុំត្រូវមានទំនួលខុសត្រូវច្រើននៅក្នុងគ្រួសារអញ្ចឹងយើងអាចគិតអារឿងហ្នឹងសំខាន់ជាងគ្រួសារយើងចាតាមប៉ាត់គាត់ថាបើសិនជាយើងទៅក៏ទៅបានដែរប៉ុន្តែឲ្យយើងបានដំណឹងមកអ្នកផ្ទះមានទេហ្មងចាប៉ាត់ប្រកាសឲ្យមានការតំណែងតំណងឲ្យបានជាប់ជួនចំណិចចាចាសម្រាប់អូនឧបមាថាយើងណាអូនមកចាធម្មតាយើងស្អីស្អាតតែមានគេចោមស្រឡាញ់ច្រើនហ្នឹងមិនចឹងហ៎នោះមានជំរើសច្រើនសម្រាប់មានមនុស្សប្រុសចឹងថាយកអត់ស្រឡាញ់ទេអត់ស្រឡាញ់ទេផ្សារតែប៉ុណ្ណឹងក៏មើលមិនចូលភ្នែកដែរគាត់តែមកមួយត្រង់ងេះងេះមកជាប់ស្នាគេហៅទៅតាមទៅហ៎អានៅផ្ទះមួយបងអីចឹងបងចាំមិនចឹងអត់ទៅបងមិនចឹងពេលថ្ងៃខ្ញុំនៅមួយធ្វើដោយថតស៊ីចឹងហ៎ចាំម៉ាក់ចាំប៉ាគាត់ជាម្ចាស់គាត់ជាមង្គលគ្រួសារមួយដែរចុះចាំប៉ាម៉ាក់ចុះគេឲ្យយើងទៅនៅជាមួយនឹងគេជួយចាំប៉ាម៉ាក់យើងហ្នឹងហើយមិនដែរហ្នឹងទៅអីហ្នឹងដល់គេច្បាស់លាស់ដែរមិនទៅប៉ុន្តែតោះដឹងប្រវត្តិគេថាហ្នឹងមកពីណាទិសតំបន់អីរ៉ូស៊ីអីអាជីពអីជួនកាលមេជួញដូរគ្រឿងញៀនអីចឹងទៅវាអាចជាប់ដល់ទៅយើងដែរណាតោះដឹងថាជីវៈប្រវត្តិរបស់គាត់បានច្បាស់ចា៎ការសាច់គប់ច្បាស់ប្រកាន់ណាណាចា៎ហើយចុះចំពោះសាន់នីវិញនេះឧទាហរណ៍ថាបើមានស្រីស្អាតចា៎បើគាត់ឥឡូវមានរំថាសម្រាប់មនុស្សស្រីសុតសុតណាចា៎ហើយនឹងដូចជាប្អូនចា៎គាត់ថាឥឡូវចង់មកពីដែរមកនេះមកពុកពីដែរចា៎គាត់ថាឥឡូវមានរំថាចង់ដូរចិត្តទេចង់ដូរចិត្តលេងស្រឡាញ់មនុស្សស្រីសុតបាទលេងមុននឹងនិយាយកុំក្បត់ក្បត់នឹងអារម្មណ៍ខ្លួននិយាយការពិតងងអត់មានការរើសអើងទេណាថាស្រឡាញ់ភ្លាមមកកាត់លុយឥឡូវហ្នឹងអានឹងស៊ីអាស្រ័យលើអារម្មណ៍របស់យើងបើយើងស្រឡាញ់គាត់យើងស្រឡាញ់ចិត្តចិត្តអត់មានប្រកាន់ណារូបរាងក្រៅឬក៏ភេទនេះទេបាទខ្ញុំនិយាយត្រង់ខ្ញុំសុំលោកមាន់បន្តិចណាការដែលយើងស្រឡាញ់យុវវ័យសម័យនេះគេថាអូច្បោកច្បាល់មិនការច្បោកច្បាល់ទេសំខាន់យើងធ្វើឲ្យក្តៅឲ្យចិត្តខ្លួនឯងចាស្របនឹងអារម្មណ៍ខ្លួនឯងកុំឲ្យតែយើងទៅធ្វើប៉ះពាល់ដល់សង្គមដែលគេក្តៅក្រហាយដោយសារយើងឬក៏យើងធ្វើអីមួយដល់ប៉ះពាល់ដល់កិត្តិយសគ្រួសារមិនអញ្ចឹងណាធម្មការស្រឡាញ់មានទេអស្ចារ្យណាសំខាន់យើងមានអាជីពរៀងខ្លួនយើងចេះស្រែកនេះ50បូក50បងមានការងារអូនមានការងារធ្វើពេលនេះយើងជួបគ្នាញ៉ាំអីមួយគ្នាទៅដើរលេងចាពួកការស្រឡាញ់ចិត្តនឹងចិត្តបងណាសំខាន់ក៏យើងអត់បានធ្វើខុសជាមួយសង្គមយើងអត់បានធ្វើខុសជាមួយនឹងអ្នកណាចាហើយចាំឥឡូវឆ្វេងស្ដាំយើងមួយណាបងសុំលាក់សិនបងយកចង់ក្រោយគេបាក់រ៉ះស្អាតទាំងពីរចាហ៊ុយនឹងសង្ខ្យានេះអូននឹងមែនទេអូនជពីងរីកគេចាចាំមុននឹងដល់គេសន្ធាជាមួយនឹងតារាគេយកទាំងពីររូបជាបន្តសូមជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីមួយផ្លែតសិន